យោធាមីយ៉ាន់ម៉ាថានឹងនាំប្រេងពីរុស្ស៊ីចូលទៅពិភពលោកមានវិបាកធំពល ណែនាំពីរបបយោធាមីយ៉ាន់ម៉ាបាននិយាយថាប្រទេសមីយ៉ាន់ម៉ាដែលបច្ចុប្បន្នគ្រប់គ្រងដោយរបបយោធាក្រុងនាំចូលប្រេងឥន្ធនៈពីរុស្ស៊ីដើម្បីបំធូរបន្ទោយកង្វល់នៃការគ្រប់គ្រងនិងការកាន់ឡើងដំឡែកខ្ពស់គំរងរបស់មីយ៉ាន់ម៉ាកើតមានឡើងស្របពេលដែលពិភពលោកកំពុងតែជួបវិបត្តិធម្មពលនេះបើយោងតាមការចែងផ្សាយដោយសារព័ត៌មាន Azad Zara ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និង ជួនជាការស្រាច់ ប្រទេសអាស៊ីអាក្រែមួយនេះបានរក្សាទំនាក់ទំនងមិត្តភាពជាមួយនឹងប្រទេសរុស្ស៊ីបើទោះបីជាប្រទេសទាំងពីរកំពុងស្ថិតក្រោមក្ត անակ តនកម្មពីបណ្ដាប្រទេសលោកខាងលិចក៏ដោយប្រទេសមីយ៉ាន់ម៉ាក៏ជិញពីការធ្វើរដ្ឋប្រហារយោធាដោយបានផ្តួលរលំរដ្ឋាភិបាលជាប់ឆ្នោតកាលពីឆ្នាំមុនខណៈរុស្ស៊ីក៏ជាប្រទេសដែលធ្វើសង្រ្គាមលោកលុយអ៊ុក្រែនដែរប៉ុន្តែរុស្ស៊ីនៅតែនិយាយថាខ្លួនមិនបានធ្វើសង្រ្គាមទេគឺរុស្ស៊ីកំពុងតែបោរប្រតិបត្តិការយោធាពិសេសនៅទីនោះតែប៉ុណ្ណោះ ប្រទេសរុស្ស៊ីកម្ពុជាស្វ័យរដ្ឋអតិធិជនថ្មីសម្រាប់ធម្មពលរបស់ខ្លួននៅក្នុងរបំបានអឺរ៉ុបគឺជាកោដៅនាំចាញ់ព្រេងដល់ធម្មបំផុតរបស់រុស្ស៊ីខណៈអឺរ៉ុបបានដាក់តន្តកម្មលើការនាំចូលព្រេងពីរុស្ស៊ីកាលពីចុងឆ្នាំនេះអ្នកនាំពាក្យរបបយុធាលោកសមមីនតុនបាននិយាយនៅក្នុងសន្និសិទសាព័ត៌មានកាលពីថ្ងៃពុធថាយើងបានទទួលការអនុញ្ញាតឲ្យនាំព្រេងចូលពីប្រទេសរុស្ស៊ី ដោយបញ្ថែមថាប្រេងរបស់រុស្ស៊ីមានគុណភាពខ្ពស់និងមានដំណ ্লাই ទៀតយោងតាមប្រព័ន្ធផ្សព្វផ្សាយបានឲ្យដឹងថាការដឹកជញ្ជូនប្រេងឥន្ទនៈនឹងត្រូវចាប់ផ្តើមពីខែកញ្ញាខាងមុខនេះលោកសមមិនតុនបាននិយាយថាលោកឧត្តមសេនីយ៍ឯកមីនអំលៀងមេបញ្ជាការយោធាបានពិភាក្សាអំពីប្រេងនិងអ៊ូស្ម៉ាន់ក្នុងអំឡុងពេលធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីកាលពីខែមុន ឥឡូវនេះមីយ៉ាន់ម៉ាបាននាំចូលប្រេងឥន្ធនៈរបស់ខ្លួនតាមរយៈប្រទេសសង្ហារបុរីទន្ទឹមនឹងនោះមីយ៉ាន់ម៉ាបានពិចារណាលើការរករកប្រេងរួមគ្នានៅក្នុងប្រទេសមីយ៉ាន់ម៉ាជាមួយនឹងរុស្ស៊ីនឹងចិនដែរយោធាបានបង្កើតគណៈកម្មការតែងប្រេងរបស់រុស្ស៊ីដែលដឹកនាំដោយសម្ព័ន្ធមិត្តជិតស្និទ្ធរបស់លោកមីនអំលៀងដើម្បីទ្រពពិនិត្យការតែងនាំចូលនិងដឹកជញ្ជូនប្រេងឥន្ធនៈក្នុងដំណាយសម្រុំ ដោយផ្អែកលើដំណើរការរបស់ប្រទេសមីយ៉ាន់ម៉ានេះបើយោងតាមសេចក្តីថ្លែងការណ៍ដែលបានផ្សាយនៅក្នុងកាសែតព្រាត់កាលពីថ្ងៃពុធសប្តាហ៍នេះបន្តបន្ថែមលើពិភពចលាចលនយោបាយនិងពិភពចលាចលស៊ីវិលមីយ៉ាន់ម៉ាបានរងនូវផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយព្រេងឥន្ទនៈឡើងខ្ពស់និងដាច់ចរន្តអក្សរសិល្ប៍កត្តាទាំងនេះជំរុញឲ្យមេដឹកនាំរបបយោធារបស់ខ្លួនងាកទៅរកការណូមចូព្រេងឥន្ទនៈដែលអាចប្រើប្រាស់ក្នុងរងចាក់ធម្មពល សូន្យជំរាបថាដំឡៃប្រេងឥន្ទនៈបានកើនឡើងប្រហែល350%ចាប់តាំងពីការធ្វើរបប្រហាកាលពីខែកុម្ភៈឆ្នាំ2021មកដោយដំឡៃចាប់ពី2300ទៅ2700ចាត់ឬមានដំឡៃចាប់ពី1.10ដល់1.29ដុល្លារអាមេរិកនៅក្នុង1លីត្រសូមអរគុណចំពោះការគ្រប់គ្រង Top News